សសម្រាប់តពពេឲ្យកើតជាសេចក្តីស្ថាបានថាថាយតាលេបាក្រុមភាសាបាលីសម្រាប់ត្រង់តែបងប្អូនឯងមកសំណាសម្រាប់ដល់វិកត្រាំក្រុមភាសាខ្មែរគឺពេលប្រែរបស់វិផលពេលប្រែរបស់វិផលបតមឯកវចនៈសេត្រតារីពេលហោវចនៈលោកប្រតារីទាំងឡាយទុតិយាឯកវចនៈប្រតមកញ្ញាអនុចពោះពេលហោវចនៈយកប្រតមកញ្ញាអនុចពោះទាំងឡាយតតិយាឯកវចនៈមានប្រតមដដែលនៅតាមខាងទីដែលត្រូវឲ្យព្រោះព្រោះតែមានពេលហោវចនៈហេតុប្រតមប្រតាអំពីចិត្តជាមកប្រតាទាំងឡាយ